សួស្តីអ្នកទាំងអស់គ្នានេះគឺជា Smart Control Panel S ដែលអាចបញ្ជាទៅកូនឧបករណ៍ផ្សេងៗជាមួយនឹងអេក្រង់នេះបានតាមរយៈប្រព័ន្ធ Zigbee យើងអាចបញ្ជាតាមរយៈការ touch នៅលើអេក្រង់ផ្ទាល់អូខេហើយយើងក៏អាចបញ្ជាតាមរយៈសំឡេងជាមួយនឹង Alexa Assistant បានផងដែរ Alexa turn on the light Okay. Alexa turn off the light Okay. ហើយវាក៏មានមុខងារជាហឹបដែរអញ្ចឹងយើងអាចភ្ជាប់ជាមួយកូនឧបករណ៍ផ្សេងៗហើយទោះជាពេលដាច់អ៊ីនធឺណិតនៅផ្ទះក៏នៅតែអាចបញ្ជាតាមរយៈអេក្រង់នេះបានផងដែរមិនតែប៉ុណ្ណោះយើងក៏អាចបញ្ជាជាមួយនឹង device របស់យើងមួយបានផងដែរយើងអស់នេះមកនេះគឺជា device របស់យើងទាំងអស់ចឹងយើងអាចបញ្ជាជាមួយនឹងពូភ្លើងឲ្យយើងបិទបើកមួយបានហើយយើងក៏អាចសេរីពណ៌វាតាមនឹងបានផងដែរនេះយើងអាចលេងពណ៌ជាមួយពូយើងបានដូចគ្នាហើយយើងក៏អាចដាក់ជា scene ក៏បាននេះworking reading listen to music sleeping នេះគឺជា wildlife ហើយយើងក៏អាចសេរី brightness វាបានផងដែរចង់បានប៉ុណ្ណាយើងអាចដាក់បានទាំងអស់មិនតែប៉ុណ្ណោះយើងក៏អាចបញ្ជាម៉ាស៊ីនត្រជាក់ឲ្យបិទបើកនិងសេរីសីតុណ្ហភាពម៉ាស៊ីនត្រជាក់តាមរយៈ display មួយនេះបានផងដែរហើយយើងក៏អាចបង្កើត smart scene ទុកចុចបញ្ជានៅលើអេក្រង់នេះបានផងដែរឧទាហរណ៍យើងចុចលើពាក្យ I'm leaving អូខេនោះឧបករណ៍ទាំងអស់នឹងធ្វើការបិទដោយខ្លួនឯងបានហើយទោះជាពេលដាច់អ៊ីនធឺណិតនៅផ្ទះក៏វានៅតែដំណើរការបានផងដែរចំពោះកូនឧបករណ៍ផ្សេងទៀតដែលបានភ្ជាប់តាមរយៈ Wifi យើងក៏អាចបញ្ជានៅលើអេក្រង់នេះផ្ទាល់បានផងដែរប៉ុន្តែវានឹងដំណើរការតាមរយៈ cloud អញ្ចឹងនៅពេលដែលដាច់អ៊ីនធឺណិតយើងមិនអាចបញ្ជាបានទេបើសិនជាពេលមានអ៊ីនធឺណិតយើងនៅតែអាចបញ្ជានៅលើអេក្រង់នេះបានធម្មតាហើយនេះគឺជា Smart Control Panel S ដែលជា Smart Display សម្រាប់បញ្ជាឧបករណ៍ឆ្លាតវៃនៅក្នុងផ្ទះ